សិនចិនសត្វដងប្រជីវិតក្ររបងខំអើយចាប់ដំណើរទៅចេះកំពុងជំនឿនឡើយត្រូវនៅនំនៅអេចាប់សោកសៅអូនទៅអូននៅយ៉ាងណាតាន់វៀនជិនវិកាយនៅចាំចាត់ខ្ញុំពេញព្រួយបារម្ភកុំអើយធំទឿនកំទាត់ឡើយកុំវៀននាទីពេកសរមីគិតតែត្រានត្រូវអូជីវិតអើយដូចនេះមានរួមអបអរគំណាតើយទៅដៃត្រជាត្រជាសំជួយមើលមកដល់ខ្ញុំរងបានមកវិញត្រូវគ្រាមួយគ្រីព្រោះជីវិតនេះបានប្រើយពុតបងនំស្រីយឹងលេងពីប្រាត់គ្នាហើយដល់ភ្នំពេញក្រុងសៀមរាបពេលមានមានណៃក្រុងមានរំស្រោត្រានរោអើយខ្ញុំខំធ្វើការធ្វើជាអ្វីក៏មិនគិតលើអើយពេលមានប្រាក់ហើយវេលវិញវេលទូរីណាសាទៅដៃត្រជាត្រជាសំជួយមើលមកដល់ខ្ញុំប្របានមកវិញគ្រៀនមួយគ្រីជីវិតឯងបានព្រោះដែរហើយមុនបងน้องស្រីយើងលេងពីប្រាត់ព្រឹកថាហើយមកដល់ភ្នំពេញក្នុងសេវីឡៃតានៀមានអើយព្រមមានរំស្រោត្រានត្រោអើយខ្ញុំខំធ្វើការធ្វើជាអ្វីក៏មិនគិតលើអើយពេលមានប្រាក់អើយពេលវិញវិញទៅរៀនសា